បាទអរញ៉ាក៏ជំរាបសួរបងប្អូនទាំងអស់គ្នាខាងនេះវត្តឡប់មកជួប admin សារថ្មីម្ដងទៀតហើយជាមួយនឹង Rush Note យួនប្រចាំថ្ងៃខែ7គឺត្រឹមថ្ងៃទី30ខែ6ឆ្នាំ2026បងហ្នឹងហើយក៏ប្រហែលថ្ងៃមួយបងប្អូនណាខ្លះបានលើកមើលរបស់ admin យកទៅសងសំណាងហើយក៏បានចូលឬក៏បានក្បែរឬក៏ content ទូចអីកុំសិតជួយប្រាប់ admin អ្នកមួយផងណាហ្នឹងហើយព្រោះតម្រូវរបស់ admin ពីឋានៈមកគឺច្បាស់ច្បាស់ចាំចាំខ្លះខ្លះដែរមិនមែនថាវាអត់ចំទេវាអាច60%ដែរឬក៏70%អញ្ចឹងណាអ្នកតាមវីដេអូ admin គឺដើម្បីគាត់តែងតែយកទៅផ្សងសំណាងឲ្យចូលចឹងណាហ្នឹងហើយ OK ចាំពី admin ទៅវិញក៏មានសម្បត្តិចាំបងប្អូនទេសូមបងប្អូននៅព្រាជួយជួយ subscribe admin អ្នកមួយផងណាពេល subscribe នៅ channel របស់ admin ដែលកំពុងផ្សាយឬកំពុងអត់មើលនេះថែតែបងប្អូនបានទៅ subscribe ហើយកុំភ្លេចដាក់សញ្ញាដឹងផងហ្នឹងហើយហើយដល់ពេលដែល admin ផងបងប្អូនទាំងអស់គ្នាជួយ like លើវីដេអូ admin អ្នកមួយផងដើម្បីជាកម្លាំងចិត្តដើម្បីឲ្យ admin រកវីដេអូបាទចាស់ជួយបងប្អូនយកទៅផ្សងសំណាងប្រចាំថ្ងៃដែរហើយពេល admin ទៅវិញ admin សូមបញ្ជាក់ផងដែរថារបស់របស់ admin បងប្អូនយកសំណាងគ្រប់មកមកមិនប្រកាសថាបងប្អូនយកចាំតែមក4មក6ទេបងប្អូនយកសំណាងគ្រប់មកមានមកម៉ោង9ស្រាប់ម៉ោង10ម៉ោង1ម៉ោង1ម៉ោង3អីណាថ្ងៃម៉ោង7ម៉ោងអីអញយកសំណាងបានបើស្រាប់ដល់ថាលេងស្ប់អីលេងលេខអីទេអាចយកលេខមានបានព្រោះលេខមានមានបានបញ្ជាក់ថាអឺត្រឹមម៉ោងដល់ត្រូវម៉ោង4ឬម៉ោង1ថ្ងៃតែជាស្ដែងទៅបងប្អូនយកសងសំណាងគ្រប់មកបានមិនផ្ដោតទៅតែម៉ោងហ្នឹងទេបើសិនជាបងប្អូននឹងឡានលេងលេខអីចឹងណាហ្នឹងហើយ OK ចឹងកុំឲ្យខាត់ទៀតយើងទៅចូលទៅកាន់តម្រូវរបស់យើងតែម្ដងទៅសប្តាហ៍របស់យើងថ្ងៃថ្មីបងណាថ្ងៃថ្មីរបស់យើងគឺត្រឹមថ្ងៃទី30បងប្អូនថ្ងៃទី30ខែ6ឆ្នាំ2021ខែយើងចែកខែ OK ចឹងសាប់លេខរបស់យើងគឺមានលេខអូចំនួន3ខ្ទង់មានលេខ2លេខចំនួនអូអធិស្ឋានអីអូ2ខ្ទង់លេខ2លេខ3ខ្ទង់និងធំលេខធំ2ខ្ទង់ OK ចឹងសម្រាប់លេខមុនដំបូងគឺលេខអូគឺមាន2ខ្ទង់អានេះយើងលេខលេខ6កុដនិងលេខ30កុដបងប្អូនអាចយកសសំណាបានពីរលេខនេះអាចយកសសំណាបានសម្រាប់លេខអូចឹងលេខបន្តមកយើងគឺលេខ2លេខញ៉ៃ admin ដាក់លេខ81 19និង56បងប្អូននេះសងសំណាបានអាចគុណបន្ថែមអត់រយក៏បានច្រើនចឹងណាមិនហើយសម្រាប់ចុងក្រោយว่า admin គឺ3លេខគឺលេខធំហ្នឹងដាក់លេខ4ខ្សែ1និង6 51បងប្អូនទៅមួយអស់នេះហ្នឹងហើយអញ្ចឹងចំពោះបងប្អូនអរគ្នាយកលេខទៅសងសំណាទៅហើយអាចគុណបន្ថែមបានសម្រាប់2លេខនិងលេខធំគុណបន្ថែមដើម្បីឲ្យភាគរយចូលបានច្រើនចឹងណាហ្នឹងហើយអញ្ចឹងវា admin ទៅវិញមានតែប៉ុណ្្នឹងទេជួយបជូនពរបងប្អូនទាំងអស់គ្នាហ្នឹងចាក់ចូលឲ្យទាំងអស់គ្នាហែងហែងជួបគ្នានៅថ្ងៃស្អែកបន្តទៀតណាអរគុណច្រើន។